ឆាបន្លែមួយបែបនេះគឺឆ្ងាញ់ខ្លាំងមែនទែនសួស្ដីជំរាបសួរបងប្អូនអរគ្នានិយាយទៅឲ្យតែប្តីខ្ញុំមកខ្ញុំមកជិះក្បាលការងារធ្វើទេឲ្យរឿងចក្រានចានឆ្នាំងហើយនៅពេលដែលខ្ញុំមុនធ្វើម្ហូបអ្វីមួយគឺខ្ញុំចុះទៅជន់ក្រោមទៅរកគ្រឿងក្រៅអំដៅក្មេកខ្ញុំណាព្រោះគ្រឿងក្រៅដែលខ្ញុំទិញមកហ្នឹងទៅវាអត់ថាវាអត់គ្រប់ចឹងហើយម្យ៉ាងទៀតយើងអត់ស្គាល់គ្រឿងក្រៅអស់ដល់ពេលចឹងទៅយើងពិបាកក្នុងការទិញហើយថ្ងៃហ្នឹងប្តីខ្ញុំគាត់ចង់ញ៉ាំហើយចាណាបាជីនិយាយទៅចាណាហ្នឹងបើសិនយើងយកគ្រាប់វាយកមកស្ងោរយើងអាចញ៉ាំលេងបានរបៀបថារសជាតិដូចគ្រាប់ឈូកចឹងបងប្អូនប៉ុន្តែវារឹងបន្តិចចឹងយើងត្រូវដឹងក្នុងការធ្វើចឹងគ្រាប់វាដំបូងឡើយយើងយកមកត្រាំទឹកឡើងនិយាយទៅមកយប់បានយើងយកមកស្ងោរអញ្ចឹងណាអត់មានថាយើងយកមកភ្លាមស្ងោរភ្លាមគឺស្ងោរអត់បែកតែម្ដងគឺវារឹងខ្លាំងមែនតើហើយខ្ញុំធ្វើនេះខ្ញុំដាក់ក្នុងឆ្នាំងដែលងុំវាលឿនអញ្ចឹងណាព្រោះអាហ្នឹងតែ4 5 ឈៀតអញ្ចឹងទៅយើងអាចយកទៅធ្វើម្ហូបបានហើយគ្រឿងក្រៅមានប៉ុណ្ណេះបងប្អូនបើបងប្អូននៅខ្មែរឃើញបងស្រីមែននោះគាត់ចង់សួរគ្រឿងក្រៅណាជាថាគ្រឿងក្រៅហ្នឹងអាចរកធ្វើនៅខ្មែរបាននិយាយទៅវាមានគ្រឿងក្រៅឥណ្ឌានេះពិបាកទេហើយខ្ញុំឃើញបងប្អូនមួយចំនួនដែលគាត់ពិសាម្ហូបបួសនៅស្រុកខ្មែរយើងណាគាត់តែងតែសួរថាបងឯងជួយចេញវីដេអូមួយតាក់ទងនឹងម្ហូបបួសនិយាយទៅអាចារ្យបាជីហ្នឹងគឺម្ហូបបួសត្រូវហើយបងប្អូនញ៉ាំជាមួយនំប៉័ងក៏បានញ៉ាំជាមួយចាប៉ាទីក៏បានហើយម្យ៉ាងទៀតវាមាន2 3ប្រភេទចឹងមានក្របតូចក្របធំក្របបើថាក្របធំជាងនឹងទៀតទៅនិយាយទៅតាមយើងចង់បានចង់ធ្វើចឹងហើយទៅម្ហូបឥណ្ឌាម្ហូបស្អីក៏ដោយក៏អត់ចោលទេឬខ្ទឹមបារាំងហើយនឹងប៉េងប៉ោះគឺច្រើនតែហ្មងប៉ុន្តែគាត់ថាថ្ងៃនេះម្ហូបហ្នឹងគេអត់ដាក់ហៅថាម្ទេសក្រៀមទេប៉ុន្តែប្តីខ្ញុំគាត់ចង់ហៅផ្សារម្ទេសក្រៀមគឺខ្ញុំដាក់ឲ្យចឹងទៅតែបងប្អូនកុំថាអីកុំថាវ៉ាន់ណាដែលខ្ញុំធ្វើតាមម្ហូបឥណ្ឌាបង្ហាញបងប្អូនដោយសារតានិយាយទៅខ្ញុំក៏ចង់ធ្វើម្ហូបខ្មែរដូចគេដូចឯងដែរតែខ្ញុំមិនសូវជំនាញទី1ទី2ដូចថាវាគ្រឿងក្រៅវាអត់គ្រប់កាលណាបង្ហាញនៅក្នុងវីដេអូទៅវាថាមិនតំណងមិនតំណងអីអញ្ចឹងណាអញ្ចឹងមានតែម្ហូបឥណ្ឌាទេដោយសារខ្ញុំនៅនេះអញ្ចឹងម៉ែក្មេកខ្ញុំបរៀនថាខ្ញុំមើលតាម YouTube ខ្លះអញ្ចឹងទៅហើយគ្រឿងក្រៅវាគ្រប់ម្យ៉ាងទៀតក៏ប្តីខ្ញុំចូលចិត្តញ៉ាំដែរអញ្ចឹងហើយបានខ្ញុំហៅថាបង្ហាញម្ហូបឥណ្ឌាហើយម្ហូបមួយមុខហ្នឹងមិនមែនធ្វើម្នាក់ឯងទេគឺប្តីខ្ញុំគាត់ជួយធ្វើជាមួយដោយសារខ្ញុំធ្វើទៅគេហៅខ្ញុំទៅហៅថាធ្វើម៉ាសានៅតាមផ្ទះក៏ប្តីខ្ញុំធ្វើតែគាត់មិនបានជួយស្អីច្រើនទេបងប្អូនគ្រាន់តែបិទគេឲ្យដាក់ស្លឹកកន្ទងចុងក្រោយអញ្ចឹងណានិយាយទៅចាណាបាជីហ្នឹងគឺពេញនិយមល្បីខ្លាំងមែនតើមិនថាប្រជាជនហូបនៅតាមផ្ទះឬក៏តាមរេស្តូរ៉ង់ទេជាពិសេសពេលយើងធ្វើឲ្យយើងទៅយើងដាក់ខ្ទឹមបារាំងដាក់ក្រូចឆ្មាថែមម្ទេសទៀតកាន់តែឆ្ងាញ់តែម្ដងបងប្អូនគឺឆ្ងាញ់តានាថាឆ្ងាញ់ខ្ញុំក៏មានកម្រងដែរនៅពេលខ្ញុំមានឱកាសមានវាសនាទៅលេងផ្ទះតែហ្មងបើថាឥឡូវអត់ដឹងទេបងប្អូនប្រហែលជាឆ្នាំក្រោយបើខ្ញុំបានទៅលេងផ្ទះមែនទេខ្ញុំនឹងធ្វើចែកជូនបងប្អូនភាសាចាំគេហៅថាចាំមកភាសាស្នាដៃខ្ញុំណាហើយខ្ញុំធ្វើហ្នឹងខ្ញុំធ្វើអឺពីរកន្លែងទីជាសាប៊ូកក់សក់ King Hop ជាផលិតផលនាំចូលពីប្រទេសអ៊ីតាលីវាជួយដោះស្រាយបញ្ហាជ្រុះសក់បែកចងសក់មានអង្គែឡើងប្រេងមែនទេសាកល្បងមកប្រើសាប៊ូ King Hop ជាមួយខ្ញុំបានមួយខ្ញុំធ្វើផ្ទះខ្ញុំនៅសៀមរាបនិយាយទៅបងប្អូនតែសួរខ្ញុំសៀមរាបនៅម្ដុំណាអញ្ចឹងផ្ទះខ្ញុំនៅក្រោយផ្សារសាមគ្គីហើយនៅបឹងដូនប៉ានិយាយទៅពាក់កណ្ដាលពូលង្កាពាក់កណ្ដាលវត្តកសាអញ្ចឹងហើយមិនថាបងប្អូននៅខេត្តសៀមរាបឬក៏នៅខេត្តកំពង់ចាមទេចាំមកភ្លក់ស្នាដៃរបស់ខ្ញុំធ្វើចាណាបាជីជូនបងប្អូនពិសាហើយក៏ធ្វើចាប៉ាទីផងដែរនិយាយទៅគឺនិយាយមែនគឺអត់កុហកទេនិយាយពីប្រុសខ្មៅខ្ញុំម្ដងឲ្យតបានម្ហូបឥណ្ឌាគាត់ចូលចិត្តដឹងតែខ្ញុំ5ម្ហូបមួយឆ្នាំនិយាយទៅឥណ្ឌាមិនថាយើងធ្វើម្ហូបមួយឆ្នាំហ្នឹងញ៉ាំតែថ្ងៃទេនិយាយទៅញ៉ាំទៅអស់3 4ថ្ងៃម្ហូបខ្លះលូតដល់មួយអាទិត្យក៏មានដែរបងប្អូនគេញ៉ាំទៅអស់ក៏គេអត់ឲ្យសល់ណាជាពិសេសគឺប្តីខ្ញុំមកបាយមកគ្រាប់ក៏គាត់ត្រូវរលិតអស់ដែរហើយអ្នកស្រុកនេះអ្វីដែលគេធ្វើមុនគេបន្ទាប់ពីក្រោកពីគេងហើយគឺញ៉ាំនឹងឯងបន្ទាប់មកគេចាប់ដើមទៅធ្វើការផ្សេងខុសពីយើងនិយាយទៅខុសពីខ្ញុំតែម្ដងបើខ្ញុំធ្វើការឲ្យបានអង្គុយញ៉ាំជួនកាលរវល់ពេកលូតដល់ម៉ោង9ម៉ោង10ណាអញ្ចឹងឲ្យបានកាពះតែងតែរើអញ្ចឹងណាតែបើគិតសពទៅធ្វើដូចគេគឺល្អហើយវីដេអូខ្ញុំថ្ងៃហ្នឹងអត់មានអីទៅទេអរគុណច្រើនបងប្អូនបើស្រឡាញ់ចូលចិត្តសូមជួយ like ជួយ follow page ម្នាក់មួយបងប្អូនសូមរឿងមួយសូមជួយ comment នៅក្នុង page ខ្ញុំបន្តផងដើម្បីឲ្យហៅថាខ្ញុំអាចបញ្ចេញវីដេអូច្រើនជាងហ្នឹងឬក៏និយាយទៅខ្ញុំនឹងទៅរដ្ឋផ្សេងតាក់ទងនឹងនិយាយពីបញ្ហាសុខភាពបញ្ហាព្យាបាលតាក់ទងអ្នកជំងឺធ្ងន់ធ្ងរអញ្ចឹងអរគុណ